តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានពិសាចាស់អតីតប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីថារបបលោកហ៊ុនសែនកំពុងយកលោកកឹមសុខាជាចំណាប់ខ្មាំងនយោបាយដើម្បីបំបែកបំបាក់គណៈបកសង្គ្រោះជាតិប៉ុន្តែលោកអះអាងថារូបលោកនិងលោកកឹមសុខានៅតែជាមនុស្សតែមួយលោកសំរងស៊ីចាត់ទុកការចោទរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានគណៈបកប្រជាជនកម្ពុជាលោកសខេងដែលថាលោកចង់ឃើញលោកកឹមសុខារងទុកវេទនាក្នុងពន្ធនាគារព្រោះតែចង់ដណ្ដើមតំណែងប្រធានបកនោះគឺជាការលាបពណ៌និងបំណងអាក្រក់ចង់ធ្វើឲ្យថ្នាក់ដឹកនាំគណៈបកប្រឆាំងបែកបាក់គ្នានេះគ្រាន់តែបង្ហាញឲ្យឃើញថាមន្ត្រីគណៈបកប្រជាជនកម្ពុជាគឺចង់ចាក់រុកចង់បំបែកគណៈបកសង្គ្រោះជាតិចង់ឲ្យខ្ញុំបែកពីលោកកឹមសុខាឲ្យលោកកឹមសុខាបែកពីខ្ញុំចលសរខេនៅពេលដែលចុះជួបមន្ត្រីបកកណ្ដាលអំណាចនៅឯខេត្តព្រៃវែងកាលពីថ្ងៃទី16ខែកញ្ញាអះអាងថាលោកកឹមសុខាអាចនឹងមានបញ្ហាដល់អាយុជីវិតបើដោះលែងឲ្យនៅក្រៅឃុំព្រោះលោកមិនទុកចិត្តមន្ត្រីបកប្រឆាំងដែលលោកអះអាងថាកំពុងតែឈ្លោះដណ្ដើមគ្នាធ្វើធំចលោះដែរអ្នកនសេច្បាប់ព្រមមិនតាន់ហ្នឹងអត់មានឃុំខ្លួននៅផ្ទះអញ្ចឹងរោវិធីខ្ញុំថាឥឡូវព្រៀងឲ្យហើយទៅឲ្យផានយកទៅប៉ៅអំផានព្រៀងឲ្យហើយកាន់ពីហ្នឹងទៅទៅដល់ចរចាជាមួយនឹងកម្មការខ្លួនឯងព្រោះផានទៅយកមកជជែកគ្នាម៉ោង3ម៉ោង3ប៉ុន្តែថាធ្វើម៉េចម៉ោង5ភ្លឺយ៉ាងយូរទៅយកមនុស្សនឹងមកឲ្យដល់ពេញប្រកបដោយសុវត្ថិភាពហើយតម្រាំជជែកគ្នាហើយប្រហែលម៉ោង6ឯងបានចែកផ្លូវគ្នាធ្វើការជាប៉ុន្តែលោកសំរងស៊ីបញ្ជាក់ថាសាររបស់មន្ត្រីបកកណ្ដាលអំណាចរូបនេះគឺបង្ហាញឲ្យឃើញកាន់តែច្បាស់ពីគំនិតអាក្រក់របស់បកកណ្ដាលអំណាចនិងរបបលោកហ៊ុនសែនដែលចិញ្ចឹមចិត្តធ្វើទុកបុកម្នេញគណៈបកប្រឆាំងឥតស្រាកស្រានពីព្រោះឥឡូវនេះខ្ញុំដឹងថារដ្ឋាភិបាលរដ្ឋអំណាចបលិសតឡាកាអីលោកហ៊ុនសែនគ្រប់គ្រងនឹងកំពុងតែធ្វើបាបលោកកឹមសុខាធ្វើបាបបង្ខំឲ្យលោកកឹមសុខានឹងចោះចូលឲ្យលោកកឹមសុខានឹងបដូរចិត្តគំនិតកុំឲ្យនៅរួបរួមជាមួយខ្ញុំសោរាស៊ីនេះជាការធ្វើទុកបុកម្នេញហៅថាធ្វើជារណកម្មក៏បានដែរចិត្តតែទោះជាយ៉ាងណាលោកសខេងថាលោករួយបារម្ភពីបញ្ហាសវត្ថិភាពរបស់លោកកឹមសុខាទៅវិញទេទើបតម្រូវឲ្យក្រសួងមហាផ្ទៃជួយរក្សាការពារសវត្ថិភាពរបស់លោកជាថ្នូវនឹងការផ្ទេការឃុំខ្លួនពីពន្ធនាគារត្រពាំង ផ្លុងមកឃុំខ្លួននៅក្នុងផ្ទះរបស់លោកនៅឯភ្នំពេញចលេះនៃបញ្ហាសុវត្ថិភាពដែលលោកសខេងបង្ខំឲ្យលោកកឹមសុខាសរសេរលិខិតសុំការការពារនេះធ្វើឲ្យលោកសំរងស៊ីនឹកទៅដល់ព្រឹត្តិការណ៍ថ្ងៃគប់ក្របបែកនៅមុខរដ្ឋសភាដែលសម្លាប់អ្នកតវ៉ាយ៉ាងហោចណាស់16នាក់ហើយជា100នាក់ទៀតបានរងរបួសយ៉ាងធ្ងន់កាលពីថ្ងៃទី30ខែមីនាឆ្នាំ1997ចលោកសំរងស៊ីបន្ថែមថាលោកសខេងនេះឯងក្នុងឋានៈជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃដដែលនៅពេលនោះបានធានាសុវត្ថិភាពឲ្យលោកដែរគឺធានាជាលិលាអាសរមួយថ្ងៃគត់មុនថ្ងៃបាតុកម្មនោះលោកសំរងស៊ីបន្តថាការធានារបស់លោកសខេងនេះគឺជាការបោកបញ្ឆោតសុតសាតពីព្រោះមានការវាយប្រហារដោយក្របបែកយ៉ាងសាហាវទៅលើក្រុមបាតុករអហិង្សាដែលនាំឲ្យដែលលោកបានដឹកនាំនៅពេលនោះលោកបិះតែនឹងស្លាប់ខ្លួននៅក្នុងសោកនាដកម្មដែលលោកអះអាងថាជាអំពើភេរវកម្មរៀបចំដោយរដ្ឋអំណាចខ្ញុំមានការបារម្ភមែនទែនពីព្រោះខ្ញុំមិនទុកចិត្តពាក្យសន្យាអ្វីដែលគេអះអាងដែលថារដ្ឋាភិបាលការពារសុវត្ថិភាពឲ្យលោកកឹមសុខាផ្ទុយទៅវិញ
ពេលណារដ្ឋាភិបាលអះអាងបែបនេះគឺខ្ញុំកាន់តែព្រួយបារម្ភពីព្រោះខ្ញុំចង់ចាំលោកសខេងក៏ដែរនឹងបានសរសេរលិខិតមកឲ្យខ្ញុំថាគាត់ធានាសុវត្ថិភាពនិងសន្តិសុខខ្លួនខ្ញុំនឹងបាតកម្មបាតកោដែលខ្ញុំដឹកនាំធ្វើបាតកម្មនៅទីក្រុងព្រំពេញតើជឿអត់បានទេពីព្រោះទោះជាធានាសវត្ថិភាពឲ្យខ្ញុំយ៉ាងណាស្រាប់តែស្អែកឡើងមានគេមកគប់ក្របបែកមកលើក្រុមបាតកោដែលខ្ញុំដឹកនាំមានន័យថាការសន្យាការអះអាងរបស់លោកសខេងក្នុងនាមលោកហ៊ុនសែននិយាយឲ្យចំទៅសាបបោកបញ្ឆោតទាំងស្រុងឥឡូវនេះគាត់និយាយទៀតថាគាត់ធានាសវត្ថិភាពឲ្យលោកកឹមសុខាខ្ញុំកាន់តែព្រួយបារម្ភថែមទៀតបាទចាលោកសំរេស៊ីថាលោកព្រួយបារម្ភពីសុវត្ថិភាពរបស់លោកកឹមសុខាទើបគណៈបកសង្គ្រោះជាតិនៅឯក្រៅប្រទេសកំពុងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធលើរបបលោកហ៊ុនសែនឲ្យដោះលែងលោកកឹមសុខាជាបន្ទាន់និងដោយឥតលក្ខខណ្ឌលោកបញ្ជាក់ទៀតថាមធ្យោបាយតែមួយគត់ក្នុងការផ្លាស់ប្ដូររបបផ្ដាច់ការបានគឺការបន្តសាមគ្គីគ្នាជាពិសេសរវាងលោកនិងលោកកឹមសុខាចាលោករនាងជាទីមេត្រីស្របពេលដែលបរិយាកាសនយោបាយនៅតែមានភាពតានតឹងគ្មានដំណោះស្រាយហើយសហគមន៍អន្តរជាតិព្រមមានដាក់ទណ្ឌកម្មបែបនេះទៅលើព្រមមានដាក់ទណ្ឌកម្មបែបនេះចាប់ប្រធានសហភាពសហជីពកម្ពុជាលោករងឈុនព្រមមានថានឹងដឹកនាំកម្មករធ្វើបាតុកម្មទាមទារឲ្យរបបលោកហ៊ុនសែនសម្របសម្រួលតាមការចង់បានរបស់សហភាពអឺរ៉ុបដើម្បីបញ្ជាវិបត្តិសេដ្ឋកិច្ចដែលប៉ះពាល់ធ្ងន់ធ្ងរដល់អនាគតកម្មករកម្មការិនីខ្មែរជាលោករងជុនថ្លែងថាលោកបារម្ភពីអនាគតការងាររបស់កម្មករនៅក្នុងវិស័យកាត់ដេរប្រសិនបើមេដឹកនាំរបបក្រុងភ្នំពេញនៅតែរឹងទទឹងមិនព្រមធ្វើតាមការចង់បានរបស់សហភាពអឺរ៉ុបនិងសហគមន៍អន្តរជាតិចាសសហភាពអឺរ៉ុបកាលពីថ្ងៃទី13ខែកញ្ញាបានអនុម័តសេចក្តីសម្រេចមួយដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាឡើងវិញដែលតម្រូវឲ្យក្រុមមេដឹកនាំរបបក្រុងភ្នំពេញទម្លាក់ចោលរាល់បទចោទប្រកាន់និងដោះលែងប្រធានគណៈបកប្រឆាំងគឺលោកកឹមសុខាឲ្យមានសេរីភាពជាបន្ទាន់និងដោយឥតលក្ខខណ្ឌនិងផ្ដល់នីតិសម្បទាជូនអ្នកនយោបាយគណៈបកប្រឆាំងវិញទាំងអស់និងរៀបចំការបោះឆ្នោតឡើងវិញជាដើមប៉ុន្តែការព្រមានធ្វើបាតុកម្មនោះរងការព្រមានពីមន្ត្រីរបស់លោកហ៊ុនសែនវិញអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានហៅការព្រមានថានឹងចាត់វិធានការផ្លូវច្បាប់ទៅលើលោករងឈុនបើលោកហ៊ានដឹកនាំកម្មករធ្វើបាតុកម្មមែននោះព្រោះលោកអះអាងថាបាតុកម្មនឹងធ្វើឲ្យមាននឹងធ្វើឲ្យសង្គមមានភាពច្របូកច្របល់ទាំងសន្តិភាពសាធារណៈនិងសន្តិសុខជាតិសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដាតវិញមើលឃើញថានេះអាចជាសេណារីយ៉ូថ្មីល្អមួយដើម្បីដាក់សម្ពាធឲ្យការចរចានយោបាយរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងបានដំណើរការឆាប់រហ័សអ្វីដែលលោករងជុនធ្វើពេលហ្នឹងគណៈបកប្រជាជនកម្ពុជាគួរតែទទួលយកទាំងស្រុងតែម្ដងមិនចាំបាច់ប្រកែកទេអញ្ចឹងអ្វីដែលលោករងជុនធ្វើនៅពេលហ្នឹងគឺខ្ញុំគិតថាវាជាសេណារីយ៉ូមួយទាំងកម្មកកម្មការនេះក៏ដូចជាទាំងគណៈបកប្រជាជនកម្ពុជាចាជាបន្តទៅទៀតនេះខ្ញុំនឹងមានបទសម្ភាសន៍មួយជាមួយលោករងជុនប្រធានសហភាពសហជីពកម្ពុជាតាមទូរស័ព្ទដូចតទៅចាសូមអនុញ្ញាតជម្រាបសួរលោករងជុនចាបាទសូមជម្រាបសួរបាទចាលោករងជុនតើមកដល់ពេលនេះបាតុកម្មរបស់លោកនោះគឺលោកចង់ឲ្យរបបលោកហ៊ុនសែននឹងធ្វើអ្វីខ្លះចាប់ពីពេលនេះទៅនៅពេលដែលលោកដឹងហើយថាខាងសហភាពអឺរ៉ុបនោះបានទុកពេលមករយៈឲ្យរបបលោកហ៊ុនសែនដែរនឹងចាសហភាពសហជីពកម្ពុជាយើងដល់ទូនីតិសំខាន់ក្នុងការសម្របសម្រួលជាមួយសមាគមសហជីពផ្សេងៗទៀតដើម្បីធ្វើបាតកម្ម
ទៀមទាធ្វើយ៉ាងណាដើម្បីឲ្យថ្នាក់ដឹកនាំគណៈប្រជាជនទទួលយកនៃការសម្រេចរបស់សកម្មរភាពដែលយើងបានដឹងហើយមាន6ចំណុចទី1ត្រូវមានការដោះលែងលោកទី2ត្រូវមានការដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញហើយនឹងគម្រាក់ចោលរាល់ការចាប់ប្រកាន់របស់សិទ្ធិសេរីភាពមិនអោយ118អ្នកធ្វើនយោបាយហើយផ្ដល់ភាពអស្ចារ្យច្បាប់ជូនគណៈបក្សសង្គ្រោះជាតិហើយនឹងដល់ក្រមប្រសាឃុំឲ្យគណៈបក្សសង្គ្រោះជាតិនឹងរៀបចំការបោះឆ្នោតមកវិញហើយយើងឃើញហើយសហគមន៍អរ៉ុបគេបានទុករយៈពេលឲ្យតែ3ខែទេដើម្បីឲ្យប្រតិភិបាលត្រូវតែដោះស្រាយត្រូវតែអនុវត្តទៅតាមអ្វីដែលសហគមន៍អរ៉ុបបានលើកឡើងហើយបើសិនជាពុំមានការផ្លាស់ប្ដូរនៅពេលរយៈបត់នយោបាយណានោះទេសហគមន៍អរ៉ុបគេនឹងមានវិធានការដូចនេះហើយសហភាពសហជីពកម្ពុជាយើងមើលឃើញបញ្ហាវានឹងប្រឈមមានកើតមានឡើងចំពោះកម្មកកម្មការនេះអញ្ចឹងយើងអត់ចង់ឃើញស្ថានភាពនឹងធ្លាក់ទៅដល់ឲ្យគេដាក់គំនាបតនកម្មឬមួយឡំពត់អសេដ្ឋកិច្ចទេយើងត្រូវធ្វើការទៀមទាទៅឲ្យថ្នាក់ដឹកនាំគណៈប្រជាជនធ្វើការសម្របសម្រួលហើយចូលតុចរចាជាមួយគណៈបក្សថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិទៅចែករកដំណោះស្រាយដើម្បីបញ្ជានៅវិបត្តិសេដ្ឋកិច្ចនិងរក្សានៅកំណើនសេដ្ឋកិច្ចជាពិសេសរក្សាការងារជូនកម្មករកម្មការីការដែលយើងទៀមទាក្រុមនឹងធ្វើបដកម្មបែបនេះគឺគោលបំណងធំបំផុតហ្នឹងយើងមិនចង់ឃើញកម្ពុជាយើងកើតវិបត្តិធ្ងន់ធ្ងរដោយសារតែទទួលគំនិតទេពីអន្តរជាតិទេហើយយើងធ្វើនេះក៏មិនមែនថាប្រឆាំងជាមួយអ្នកណាដែលគ្រាន់តែចង់ឲ្យអ្នកនយោបាយស្វែងរកដំណោះស្រាយដើម្បីឲ្យបញ្ជាហើយនឹងរក្សាការងារជូនកម្មកកម្មការនេះបាទចា៎លោករងជនមានន័យថាជំហានដំបូងដែលជាអតិភិបបំផុតនោះគឺការចរចារវាងគណៈបកទាំងពីរអញ្ចឹងចា៎បាទដើម្បីឈានទៅរកដំណោះស្រាយបានដល់គណៈបកទាំងពីរហ្នឹងថ្នាក់ដឹកនាំគណៈបកទាំងពីរហ្នឹងក្រុមទាំងពីរនឹងចូលតបអង្គុយនិយាយគ្នារកដល់ដំណោះស្រាយហើយយើងមានអ្នកសម្របសម្រួលអន្តរជាតិមកជួយសម្របសម្រួលអញ្ចឹងទៅនៅពេលហ្នឹងយើងនឹងថាទុកស្កាត់នៅរាល់ស្ថានភាពដូចដែលសហគមន៍អរ៉ុបបានលើកឡើងថាបើគ្មានដំណោះស្រាយណានោះនឹងមានវិធានការបើស្ថានភាពអង្គុយទៅចែកគ្នារកដំណោះស្រាយទៅពេលហ្នឹងយើងបញ្ជានៅរាល់បញ្ហាដែលនឹងកើតឡើងរបស់កម្ពុជាហើយការដែលកើតឡើងនេះវាមិនមែនប៉ះពាល់តែកម្មករជាង80លើអ្នកនឹងទេអ្នកដែលទទួលបានផលប្រយោជន៍ពីកម្មករនោះក៏មានផលប៉ះពាល់ដូចជាកម្មករម្នាក់គាត់អាចចិញ្ចឹមឪពុកម្ដាយកូនគាត់ពីរនាក់ហើយបើយើងគុណនឹងអាចសិតវាជាមលៀនហើយនៅអ្នកដែលទទួលបានផលប្រយោជន៍ពីកម្មករដូចឡានតកម្មករបន្ទប់ជួលផ្ទះជួលហើយអ្នកលក់ដូរនៅតាមរោងចក្រហ្នឹងសិតតែបានទទួលផលប្រយោជន៍តាមរយៈរោងចក្រហើយបើសិនជាគេឡំគាត់សេដ្ឋកិច្ចគេបាត់គេដកគោលការណ៍មិនឲ្យកម្ពុជាយើងនាំចូលពេលហ្នឹងមិនមែនប៉ះពាល់តែបាត់បង់ការងារកម្មករទេវាអាចឈានទៅដល់បញ្ហាទៅដល់គ្រូបង្រៀន
មន្ត្រីរាជការនគរបាលទីហ៊ាននិងប៉ះពាល់ទៅដល់ប្រាក់ខែរបស់ពួកគាត់នៅពេលហ្នឹងរដ្ឋាភិបាលមិនអាចប្រមូលពន្ធយកមកបើកប្រាក់ពីវត្តជូនមន្ត្រីរាជការគ្រូបង្រៀននគរបាលទីហ៊ានបានទេពេលហ្នឹងវាត្រូវប៉ះពាល់ទាំងអស់គ្នាហើយមិនត្រឹមតែប៉ុណ្្នឹងមន្ត្រីជាន់ខ្ពស់ក៏ត្រូវប៉ះពាល់ដែរគេដាក់ទណ្ឌកម្មគេបង្កវីសាគេបង្កអត្រកសម្បត្តិគេមិនអោយចូលប្រទេសគេអាហ្នឹងវាជាផ្នែកមួយហើយប៉ះពាល់ទៅដល់អ្នកប្រកបមុខរបររស់ស៊ីទៀតផងអញ្ចឹងយើងឃើញធំធេងណាស់នៅផលប៉ះពាល់ហើយយើងដឹងហើយសហគមន៍អឺរ៉ុបជាដំណើរសម្រាប់កម្ពុជាដកដង្ហើមហើយបើសិនតែគេបាត់ចំណុចជាងតាទោះថាតើយើងដកដង្ហើមតាមណាដូច្នេះបានជាយើងមើលឃើញបញ្ហាធ្ងន់ធ្ងរបែបនេះបានជាយើងក្រុមនឹងធ្វើដើម្បីអោជំរុញឲ្យមានការអង្គុយជជែកគ្នាទៅពីវិញរាល់ពេលដែលគេដាក់ទណ្ឌកម្មហើយយើងបានឲ្យច្បាប់សហគមន៍អឺរ៉ុបក៏ដូចជាអន្តរជាតិនៅពេលដែលគេដាក់ទណ្ឌកម្មវាមិនងាយដកវិធីអាចប្រើប្រាស់រយៈពេល5ឆ្នាំឬលើសពី5ឆ្នាំទោះបីតែយើងថាមានដំណោះស្រាយមានឧបាយក៏ដោយបើគេដកហើយក៏គេមិនអាចដកវិញភ្លាមៗដែរអាហ្នឹងហើយដែលកម្ពុជាយើងប្រឈមទៅនឹងគ្រោះថ្នាក់ដូច្នេះយើងត្រូវតែរកដំណោះស្រាយមុនអសន្តិភាពនឹងមកដល់បាទចាអញ្ចឹងខាងសហភាពអឺរ៉ុបសហភាពអឺរ៉ុបបានទុករយៈពេល3ខែគឺមិនយូរប៉ុន្មានទេចុះចំពោះគម្រោងបដកម្មរបស់លោករងឈុនវិញតើនឹងធ្វើឆាប់ឆាប់នឹងប៉ុណ្ណាដែរចាស់មានរយៈពេលណាដែរលោកមានកំណត់ពេលវេលាជាក់លាក់ហើយឬនៅចាស់អត់ខ្ញុំបានដកពេលវេលាប៉ុន្តែមិនទាន់កំណត់ថ្ងៃគេគ្រាន់តែជំរាបនៅក្នុងសន្និសីទសាព័ត៌មានត្រឹមមិញថានៅពីព្រោះនៅថ្ងៃ5តុលានេះខ្ញុំរៀបចំអរុបពីវាគ្រូបង្រៀនអំពីគុករបស់ផងដែរអញ្ចឹងបន្ទាប់ពីជុំហើយយើងនឹងពិនិត្យពិចារណាហើយយើងដើរសម្រាប់ជំរុញជាមួយសកម្មផ្សេងផ្សេងដើម្បីឲ្យមានការចូលរួមឲ្យបានច្រើនហើយយើងនឹងជួនដំណឹងទៅសាលារាជធានីភ្នំពេញឬទៅក្រសួងហាផ្ទៃថានឹងធ្វើបដកម្មមួយបាទចា៎ចំពោះអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានព្រមានឲ្យថានឹងចាត់វិធានការតាមផ្លូវច្បាប់ប្រសិនបើមានការតវ៉ាបើមានការបដកម្មនោះមែនចំពោះលោកគិតថាតើការតវ៉ានឹងវាខុសច្បាប់ឬក៏វាត្រូវតែមានការចាត់វិធានការអញ្ចឹងទេចាខ្ញុំមិនចង់ប្រតិកម្មជាមួយលោកផៃស៊ីផានទេបើពីព្រោះគាត់ហាមាត់ឡើងប្រមានចាត់វិធានការបិទមាត់ប្រមានចាត់វិធានការប៉ុន្តែយើងដឹងហើយថាកម្ពុជាយើងមានច្បាប់បដកម្មប្រកាសច្បាប់បដកម្មហើយមានរដ្ឋធម្មនុញ្ញអញ្ចឹងបើយើងប្រកាសច្បាប់មកដូចជាប្រជាពលរដ្ឋមិនប្រើប្រាស់ច្បាប់យើងប្រកាសច្បាប់មកដើម្បីអ្វីអញ្ចឹងការធ្វើបដកម្មកោតកម្មក៏យើងត្រូវពិនិត្យមើលឲ្យឆ្លើយច្បាប់ហើយយើងត្រូវតែធ្វើទៅតាមនីតិវិធីហើយអ្នកនាំពាក្យថាឡើងពមៀនបាត់មាត់ពមៀនអានឹងមិនដឹងថាយើងប្រកាសច្បាប់មកធ្វើអ្វីបើយើងមានច្បាប់ហើយយើងមិនប្រាសាហ្នឹងចាលោករងជនប្រហែលជាមិន
ាន់ភ្លេចទេពីបាតុកម្មរបស់ក្រុមកម្មកងកាលពីនៅផ្លូវវែងស្រេងកាលពីឆ្នាំ2014គឺដើមឆ្នាំ2014ហ្នឹងគឺមានកម្មកោ5នាក់ត្រូវគេបាញ់ស្លាប់ហើយនៅមាន10នាក់ផ្សេងទៀតរបួសហើយនឹងក៏មានម្នាក់បាត់ខ្លួនដែរតើលោករងឈុនដែលគម្រោងធ្វើបាតុកម្មនោះលោកនឹងមានវិធីនៃការយ៉ាងណាខ្លះដើម្បីបញ្ជាការយកលេសរបស់អាជ្ញាធរដើម្បីបង្ក្រាបឬក៏ធ្វើទុកបុកម្នេញទៅដល់ក្រុមកម្មកោជាថ្មីម្ដងទៀតនោះចា៎បាតុកម្មមុននឹងយើងដំណើរការបាតុកម្មយើងជួនដំណឹងហើយសូមឲ្យជួនដំណឹងទៅអាជ្ញាធរសាលារដ្ឋាភិបាលភ្នំពេញឬទៅក្រសួងហាផ្ទៃហើយសូមឲ្យអាជ្ញាធរសហការជាមួយក្រមសច្ចិបាហើយនៅពេលហ្នឹងយើងនឹងរៀបចំផ្នែកសន្តិសុខសពបែបយ៉ាងហើយក៏ជំរាបទៅដល់អ្នកចូលរួមសូមឲ្យគាត់ថាអ្នកចូលរួមម្នាក់គឺសន្តិសុខម្នាក់បាទអញ្ចឹងយើងត្រូវមានវិធានការយើងត្រូវរៀបចំឲ្យសម្ដាប់ធ្នាប់ឲ្យបានល្អហើយចំពោះអ្នកចូលរួមមិនចំពោះតែកម្មករទេបាទមន្ត្រីរាជការប្រជាពលរដ្ឋដែលទទួលបានផលប្រយោជន៍ពីកម្មករក៏ដូចជាអ្នកមានបន្ទុកជួលអ្នកមានឡានដឹកកម្មករគ្រូបង្រៀនពលរដ្ឋអីទាំងអស់ឬមួយក៏ថាអាចដល់មន្ត្រីថ្នាក់មន្ត្រីជាន់ខ្ពស់អីដែលគាត់គិតថាគាត់ព្រួយបារម្ភខ្លាចគេបកវីសាបកស្រុកសម្បត្តិអីអាចចូលរួមបានទាំងអស់គ្នាពីព្រោះយើងធ្វើដោយអហង្ការដើម្បីសំដាយមតិយើងឲ្យក្រមអ្នកនយោបាយចូលទៅអង្គុយចរចាជែកគ្នារកអត្តមស្ត្រ័យដើម្បីបញ្ជានៅរាល់វិបត្តិកើតឡើងវិបត្តិសេដ្ឋកិច្ចកើតឡើងនៅកម្ពុជាយើងជាពិសេសការបាត់បង់ការងារក៏ដូចជាការបាត់បង់នៅកម្ពុជាសេដ្ឋកិច្ចបាត់បង់នៅមុខរបរអីស្បដាច់យ៉ាងហ្នឹងបាទចា៎លោករងឈុនកន្លងមកហ្នឹងលោកហ៊ុនសែនតែងតែចុះជួបកម្មករហើយថែមទាំងបង្ហាញនៅចេតនាថាលោកស្រឡាញ់កម្មករយកចិត្តទុកដាក់ជាមួយកម្មករណាចំពោះក្តីសង្ឃឹមរបស់លោករងឈុនវិញតើលោករងឈុនសង្ឃឹមថាលោកហ៊ុនសែននឹងធ្វើទៅតាមអ្វីដែលក្រុមសហជីពចង់បានទេឬក៏យ៉ាងម៉េចប្រសិនបើលោកមិនធ្វើនោះចា៎ខ្ញុំគិតថាបើសិនជាគាត់រក្សាចំហដូចជាមុនពេលបោះឆ្នោតវាជាការល្អប្រសើរដែលគាត់យកចិត្តទុកដាក់បងប្អូនកម្មករកម្មការនេះមុនបោះឆ្នោតនៅពេលក្រោយបោះឆ្នោតហើយគាត់បន្តការយកចិត្តទុកដាក់បន្តទៀតអានឹងវាជាការល្អប្រសើរប៉ុន្តែបើសិនជាបែរជាមិនយកចិត្តទុកដាក់ទៅវិញអានឹងវាជារឿងមួយដែលថាសោកស្ដាយហើយយើងគិតថាយើងត្រូវតែចូលរួមគិតទាំងអស់គ្នាកុំឲ្យស្ថានភាពនេះវាឈានទៅដល់ស្ថានភាពមួយដែលគេប្រើវិធានការមកលើយើងបាទចា៎លោករងឈុនសំណួរចុងក្រោយរបស់នាងខ្ញុំថាតើហេតុអ្វីបានជាលោកយល់ថាបាតុកម្មនឹងគឺជាការចាំបាច់ពីព្រោះថាសហភាពអឺរ៉ុបក៏ដាក់រយៈពេលហើយក៏គេគង់តែនឹងអាចឈានទៅដល់ការដាក់ទណ្ឌកម្មដែលវាគ្មានអ្វីប្រសើរជាងនេះនឹងចា៎អត់ដូច្នេះហើយបានជាយើងជំរុញដើម្បីឲ្យក្រមអ្នកនយោបាយទាំងពីរហ្នឹងចូលរួមជជែកគ្នាសម្របសម្រួលដោយអន្តរជាតិនៅពេលហ្នឹងសហគមន៍អឺរ៉ុបគេនឹងពិចារណាឡើងវិញជុំវិញបញ្ហាហ្នឹងពីព្រោះគេមើលឃើញថាយើងនឹងស្វែងរកដំណោះស្រាយហើយអញ្ចឹងគេនឹងអាចពិចារណាជុំវិញបញ្ហាទាំងអស់ហ្នឹងបាទចាសសូមអរគុណច្រើនលោករងឈុនចាសសូមជម្រាបលាលោកត្រឹមតែប៉ុណ្ណេះចាសជួបគ្នានៅឱកាសក្រោយទៀតចាសបាទអរគុណបាទជម្រាបលាបាទអរគុណ
ចាលោកនាងជាទីមេត្រីរដ្ឋសភាឯកបកគ្រូនឹងបើកកិច្ចប្រជុំប្រកាសទទួលស្គាល់និងផ្ដល់សុពលភាពដល់តំណាងរាស្ត្រថ្មីចំនួន38រូបនៅថ្ងៃស្អែកនេះអគ្គលេខាធិការរដ្ឋសភាលោកលេងបេងឡុងមានប្រសាសន៍ប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានយល់ព្រមតាមសំណើសុំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី10ខែកញ្ញាដែលបានបញ្ជូនបញ្ជីឈ្មោះតំណាងរាស្ត្រទាំង38រូបនោះដើម្បីជំនួសតំណាងរាស្ត្រដែលបានលាលែងពីតំណែងបាទណែជាលាលែងចំនួន38រូបធ្វើការនៅការរដ្ឋបាលអញ្ចឹងបានជានឹងប្រកាសច្បាប់គឺគណៈបកដែលដឹករបស់តំណាងរាស្ត្រនឹងគឺធ្វើសវត្ថិកោជាបងដើម្បីសុំមានអ្នកជំនួសទទួលបានទទួលឈ្មោះពីគណៈកម្មការជាតិលើកគណៈបច្ឆ្នោតនឹងបានទទួលសំណើពីគណៈបកប្រជាជនអ៊ីចឹងដែលលោកមើលចាំច្បាប់គឺថាលោកទៅប្រកាសប្រកាសទទួលស្គាល់38រូបនេះជាតំណាងរាស្ត្រមកហើយនៅក្រទីលោកដែលសម្បត្តិហើយចូលកាន់ណៃគឺលោកខ្លាចជាតំណាងរាស្ត្រពេញលក្ខណៈអស់ហើយចាតំណាងរាស្ត្រដែលបានលាលែងពីតំណែងទាំងនោះគឺដោយសារតែពួកគេបានចូលកាន់តំណែងក្នុងជួររដ្ឋាភិបាលដោយអ្នកខ្លះកាន់តំណែងជារដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការចំណែកអ្នកដែលមានតំណែងជាតំណាងរាស្ត្រផងនិងកាន់តំណែងក្នុងគណៈរដ្ឋមន្ត្រីផងមានតែឧបនាយករដ្ឋមន្ត្រីនិងនាយករដ្ឋមន្ត្រីទេអ្នកវិភាគនយោបាយនិងសង្គមស៊ីវិលរិះគន់របបក្រុងភ្នំពេញថាបានបង្កើតមុខតំណែងដ៏ច្រើនលើសលប់ជាងអាណត្តិមុនៗដែលជាការចែកអំណាចគ្នាគឺបណ្ដាលឲ្យមានការខ្ជះខ្ជាយថវិកាជាតិឥតប្រយោជន៍ចាសសហគមន៍អន្តរជាតិជាពិសេសពីប្រទេសលោកសេរីធំធំហើយការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាថាមិនសេរីមិនយុត្តិធម៌ហើយប្រកាសមិនទទួលស្គាល់ព្រមទាំងកំពុងប្រមានដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៀតផងជាលោននាងជាទីមេត្រីនៅឯខេត្តបន្ទាយមានជ័យឯណោះវិញយុធិនពីការចំនួន74គ្រួសារនៅស្រុកម៉ាឡៃយល់ព្រមទទួលយកដីទំហំ1ហិកតាកន្លះក្នុងមួយគ្រួសារដើម្បីបញ្ចប់រឿងចំនួនដីធ្លីដល់រ៉ាំរ៉ៃជាច្រើនឆ្នាំមកហើយយុធិនពីការនៅស្រុកម៉ាឡៃមុននឹងព្រមទទួលយកដំណោះស្រាយនេះថាពួកគេបានដាក់លក្ខខណ្ឌចំនួន3ស្នើឲ្យសាងសង់សាលារៀនមណ្ឌលសុខភាពនិងសង់ផ្លូវក្រាលគ្រួសក្រហមមួយខ្សែប្រវែងជាង3គីឡូម៉ែត្រពីផ្លូវក្រាលកៅស៊ូក្របាត់ព្រំដែនចូលទៅក្នុងតំបន់ដែលពួកគាត់ត្រូវរស់នៅតំណាងយោធិនពីការលោកហុងរ៉នឲ្យដឹងនៅថ្ងៃទី18កញ្ញាថាអាជ្ញាធរឃុំទួលពំរោបានកោះហៅពួកគាត់ឲ្យទៅជួបដោះស្រាយជាមួយតំណាងក្រុមហ៊ុនហៃសួរនិងសាលាឃុំកាលពីព្រឹកថ្ងៃទី17ខែកញ្ញាពលរដ្ឋរូបនេះអះអាងទៀតថាអាជ្ញាធរបានបង្ខំឲ្យពួកគាត់យកដីស្រែ1ហិកតាកន្លះនិងដីលំនៅឋាន30ម៉ែត្រគុណនឹង50ម៉ែត្រក្នុងមួយគ្រួសារដើម្បីបញ្ចប់សំណុំរឿងទំនាស់ដីធ្លីរបស់ពួកគាត់ចំណែកពួកគាត់ក៏ព្រមទទួលយកតាមការដោះស្រាយនេះដោយសារតែគ្មានជំរឿសព្រោះអាជ្ញាធរបានគម្រាមថានឹងរុះរើផ្ទះរបស់ពួកគាត់ចេញពីដីចំនួនប្រសិនបើពួកគាត់នៅតែមិនព្រមទទួលយកដំណោះស្រាយនោះចាស់ឆ្លើយតបទៅនឹងបញ្ហានេះមេឃុំទួលពង្រោលោកតំមនមានប្រសាសន៍ថាអាជ្ញាធរមិនបានបង្ខំប្រជាពលរដ្ឋទាំងនោះឲ្យយកដីដោយការលើកឡើងនោះទេគឺពួកគាត់បានស្ម័គ្រចិត្តទទួលយកដីដោយខ្លួនឯងមេឃុំរូបនេះអះអាងទៀតថាបើទោះជាប្រជាពលរដ្ឋនិងតំណាងក្រុមហ៊ុនហៃសួរបានឯកភាពគ្នាក៏ដោយដោយមានអាជ្ញាធរជាអាជ្ញាកណ្ដាលយ៉ាងណាក្ដីនៅពេលនេះនៅមិនទាន់សម្រេចទាំងស្រុងនៅឡើយទេដោយរង់ចាំការសម្រេចពីអភិបាលខេត្តបន្តទៀតចាស់ពលរដ្ឋអះអាងថាដីទំនាស់នោះយុធិនពីការចំនួន74គ្រួសារត្រូវបានមេបញ្ជាការរបស់ពួកគាត់ជួលយកទៅធ្វើកសិកម្មមួយរយៈដោយសារតែការនោះផ្លូវលំបាកហើយពួកគាត់គ្មានលទ្ធភាពជួញឆាយដោយខ្លួនឯង
លុះក្រោយមកនៅក្នុងឆ្នាំ2013ពួកគាត់ក៏បានទៅដាំដុះនៅលើដីនោះឡើងវិញមកទល់សប្តាហ៍ថ្ងៃយុធិនពីកាអះអាងទៀតថាផ្ទៃដីទំនាស់សរុប600ហិកតាហើយមេរបស់ពួកគាត់បានយកដីនោះទៅលក់ឲ្យក្រុមហ៊ុនហៃសួរនិងលក់ឲ្យពលរដ្ឋចំនួន14គ្រួសារប៉ុន្តែពួកគាត់បានប្តឹងតវ៉ាតាំងពីថ្នាក់ខេត្តរហូតដល់ថ្នាក់ជាតិដើម្បីទាមទារយកដីនោះមកវិញតែអាជ្ញាធរមិនបានដោះស្រាយជូនពួកគាត់នោះទេចាប់ដោយឡែកនៅឯរាជធានីភ្នំពេញឯនេះវិញចាប់ពលរដ្ឋសហគមន៍បរិយាកីឡាដែលបានចូលរួមប្រជុំជាមួយនឹងអភិបាលខណ្ឌ7មករាចោទថាអាជ្ញាធរខណ្ឌនៅមិនទាន់មានឆន្ទៈពិតប្រាកដនៅក្នុងការដោះស្រាយបញ្ចប់ចំនួននៅឡើយទេបិទការជួបគ្នាលើកនេះអាជ្ញាធរនៅតែផ្ដល់សំណងតិចតួចដូចមុនដដែលតំណាងសហគមន៍បរិយាកីឡាលោកស្រីសសនឹងដឹងថាអភិបាលខណ្ឌ7មករាលោកលឹមសុភាបានយល់ព្រមផ្ដល់សំណងដល់ពលរដ្ឋមួយគ្រួសារលុយ5000ដុល្លារនឹងផ្ទះនៅភូមិម្ដងជ័យក្រុងភ្នំពេញលោកស្រីនិងពលរដ្ឋ4គ្រួសារផ្សេងទៀតមិនអាចទទួលយកបានទេហើយលោកស្រីនៅតែបន្តរស់នៅតំបន់បូរីកេឡាតទៅទៀតតំណាងសហគមន៍បូរីកេឡារូបនេះព្រួយបារម្ភថាអាជ្ញាធរនឹងប្រើវិធីនៃការក្តៅឬតាមផ្លូវតុលាការទៅលើពលរដ្ឋរស់នៅក្នុងជំនួបនោះលោកអភិបាលខណ្ឌបានប្រមានខ្លាំងៗទៅលើលោកស្រីគាត់ហៅពួកខ្ញុំទៅកំណត់គោលដៅឲ្យពួកខ្ញុំដដែលដដែលអញ្ចឹងខ្ញុំអត់អាចទទួលយកបានទេវាដូចជាមានការខកចិត្តពួកខ្ញុំមើលទៅគាត់អត់មានឆន្ទៈអីដោះស្រាយពួកមិញទេចាស់ជំហររបស់ប្រជាសហគមន៍បូរីកេឡាដែលថានៅតែបន្តទាមទារផ្ទះនៅបូរីកេឡាឬលុយ 25,000 ដុល្លារជាថ្នូរនឹងការចាក់ចេញអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតយល់ថាការផ្ដល់ដំណោះស្រាយដែលហៅពលរដ្ឋទៅជួបអភិបាលម្ដងមួយគ្រួសារមួយគ្រួសារបែបនេះមិនមែនជាដំណោះស្រាយល្អនោះទេគួរតែផ្ដល់ដំណោះស្រាយជាកញ្ចប់ទើបអាចដោះស្រាយបញ្ហានេះបានកាលពីដើមឆ្នាំ2018នៅក្នុងចំណោមពលរដ្ឋ11គ្រួសារដែលមានឯកសារគ្រប់គ្រាន់មានពលរដ្ឋខ្លះបានយល់ព្រមទទួលយកសំណងពីក្រុមហ៊ុនដោយមួយគ្រួសារយល់ព្រមទទួលលុយ 15,600 ដុល្លាររួចហើយដើរចេញពីទីនោះចំណែកអ្នកខ្លះទៀតត្រូវសាលាក្រុងហៅទៅទទួលសំណងស្ងាត់ដោយគ្មានអ្នកណាដឹងថាសាលាក្រុងបានផ្ដល់ថវិកាប៉ុន្មានឬបានផ្ទះនៅតំបន់ណានោះទេតំណាងសហគមន៍បូរីកេឡាលោកស្រីសសនប្រាប់ថាពេលនេះក្នុងចំណោមពលរដ្ឋ11គ្រួសារដែលមិនទាន់ទទួលបានសំណងគឺនៅសល់7គ្រួសារទៀតមិនទាន់យល់ព្រមទទួលសំណងដែលក្រុមហ៊ុនដែលសាលាក្រុងបានរៀបចំកាលពីឆ្នាំ2012ផ្ទះសម្បែងឬទ្រព្យសម្បត្តិរបស់ពលរដ្ឋទាំង380គ្រួសារដែលមិនព្រមចាក់ចេញត្រូវបានក្រុមហ៊ុន Pan Image របស់អ្នកស្រីសុយសុផាននិងអាជ្ញាធរក្រុងភ្នំពេញឈូសឆាយបំផ្លាញចោលសង្គមស៊ីវិលដែលតាមដានដំណើររឿងនេះយល់ថាអាជ្ញាធរនិងក្រុមហ៊ុនគួរតែមានឆន្ទៈដោះស្រាយបញ្ចប់ទំនាស់ដីធ្លីទាំងស្រុងកុំឲ្យនៅរ៉ាំរ៉ៃបន្តទៀតព្រោះបញ្ហាទំនាស់ដីធ្លីនេះនៅតែសេសសល់តិចតួចបំផុតចាលោកនាងជាទីមេត្រីលោកអ្នកទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញប្រធានាធិបតី Washington សហរដ្ឋអាមេរិកចានាងខ្ញុំសុខ